ហើយនឹងយកទៅធ្វើថ្នាំដាក់ផ្សេងៗជាដើមបាទថ្នាំរបស់ថ្នោតនេះគឺអូចានមុខចានយ៉ាងណាបាទយើងបើសិនជាថ្នោតមេទៀតបាទថ្នោតមេនេះក៏មានអូបាទហើយគេហៅថាថ្នោត